ដោយការ Halloween មកដល់ហើយសម្រាប់ Halloween គឺប្រពៃណីរៀងរាល់ឆ្នាំនៅថ្ងៃទី31តាមជំនឿរបស់ខាងផ្នែកអឺរ៉ុបគឺគេគិតថាថ្ងៃ31ហ្នឹងគឺជាថ្ងៃដែលវិញ្ញាណបានន័យថាវិញ្ញាណអមនុស្សហ្នឹងគឺគេនឹងបើកឲ្យចេញមកជួបនឹងមនុស្សជួបគ្នានៅថ្ងៃទី31ខែ10អញ្ចឹងកាលពីយូរណាស់មកហើយហ្នឹងគឺគេមានអារម្មណ៍ថាគេខ្លាចថ្ងៃហ្នឹងដល់ពេលក្រោយមកគេក៏គិតថាគេក៏បែរជាធ្វើជាតុបតែងឲ្យទៅជាកម្មវិធីសប្បាយចឹងវិញបានន័យថាលែងខ្លាចលែងបារម្ភដូចពីមុនទៅជាកម្មវិធីហ្នឹងទៅជាសប្បាយរីករាយលែងខ្លាចលែងអីចឹងសម្រាប់បុណ្យនេះមិនបុណ្យខ្មែរប៉ុន្តែគាត់ថាវាពាក់ព័ន្ធជាមួយនឹងភាសាបរទេសដែលពួកគាត់រៀនអញ្ចឹងមិនមែនជាប្រពៃណីទេតែពាក់ព័ន្ធភាសា